សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអ្នកនាងមេងកែបច្ចិន្ដាលើកទឹកចិត្តពេជ្រសូលីកាថាអ្នកល្បីឈ្មោះជាមិនផុតពីការឆ្លៀតកេងចំណេញរបស់គេនោះទេបន្ទាប់ពីពេជ្រសូលីកាបានរៀបរាប់ពីទុកលំបាកក្រោយពេលដែលម្ដាយខ្លាចទៅជាឃាតករសម្លាប់មនុស្សហើយត្រូវបានមហាជនជាច្រើនភ្ជាប់រូបនាងដែលជាកូនស្រីមិនមានកំហុសអ្វីសោះធ្វើឲ្យនាងមានអារម្មណ៍បាក់ទឹកចិត្តប៉ុន្តែយ៉ាងណាអ្នកនាងមេងកែពេជ្រចិន្ដាបានសរសេរសារជាច្រើនលើកទឹកចិត្តពេជ្រសូលីកាផងដែរតារាសំនៀងផ្អែមមេងកែពេជ្រចិន្ដាបានបង្ហោះសារនៅថ្ងៃនេះថារឹងមាំឡើងប្អូនស្រីមានមនុស្សច្រើនណាស់ដែលបានយល់ដឹងនិងចេះបែងចែកប្អូនកុំអស់សង្ឃឹមជាអ្នកសិល្បៈល្បីឈ្មោះជៀសមិនផុតពីការឆ្លៀតកេងចំណេញរបស់គេនោះទេព្រោះត្រូវតែបែបនេះតែសំខាន់ប្អូនកុំបាក់ទឹកចិត្តកុំតក់ស្លន់ហើយខំថែទាំសុខភាពដើម្បីកូនព្រោះអូននៅមានកូនអូននៅមានស្វាមីល្អពិសេសអូននៅមានអ្នកគាំទ្រជាច្រើនទៀតស៊ូស៊ូកុំព្រមចាញ់ឲ្យសោះណាសូលីកាអ្នកនាងបច្ចិន្ដាបានបន្ថែមថាចំពោះអ្នកមួយចំនួនឈប់បន្តទៅត្រូវគិតថានេះគឺជារឿងបុគ្គលទេកុំទាញឈ្មោះអ្នកនេះអ្នកនោះមកពាក់ព័ន្ធដើម្បីប្រយោជន៍អ្នកអាចប្រឈមនឹងច្បាប់បានសូមបីសមត្ថកិច្ចលោកមិននិយាយដល់បុគ្គលផ្សេងក្រៅរង្វង់ឡើយកុំចេះតែហ៊ានចានេះគឺជាសារលើកទឹកចិត្តរបស់អ្នកនាងមេងកែពេជ្រចិន្ដាផ្ញើទៅកាន់ពេជ្រសូលីកាបន្ទាប់ពីមានរឿងរ៉ាវកក្រើកបណ្ដាញសង្គមនោះចាហើយតេតងពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា